ចាជំរាបសួរបងប្អូនថ្ងៃនេះគឺថាទុកចិត្តអត់បានទេបងប្អូនគឺថាទៅចំការហើយក៏ស្លៀតបានតកាយសិតប៉បានបន្តិចដែរបងប្អូនហើយមុននឹងបានទៅចំការគឺថាយើងត្រូវរៀបចំរបស់ហូបសិនបងប្អូនរបស់ហូបហ្នឹងគឺថាអត់មានអីច្រើនទេបងប្អូនគឺថាមានម្ជូរមានអីយើងទៅម្ជូរយើងហ្នឹងគឺថាទៅពេញរីកបងប្អូនគឺថាបានគេឲ្យបងប្អូនគឺថាអ្នកចិត្តខានខ្ញុំហ្នឹងគឺថាចិត្តបានមែនទែនបងប្អូនគឺថាបានអីហ្នឹងក៏ចែកដែរបងប្អូនគឺថាបានក៏ពេញរីកបានភ្ញៀវហ្នឹងគឺថាយកមកឲ្យបងប្អូនយើងត្រូវរៀបចំមកឲ្យទៅបងប្អូនគឺថាទៅដល់ចំការគឺថាអត់មានអីហូបទេបងប្អូនគឺថាបើបានជូរបានអីចឹងគឺថាដឹងតែឆ្ងាញ់ហើយបងប្អូនអើយហើយក៏រៀបចំវិចបាយវិចអីទៅបងប្អូនហើយបាយនឹងក៏ដាក់រៀងច្រើនដែរបងប្អូនគឺថាដោយសារពេលព្រឹកហ្នឹងគឺថាអត់ហូបអីច្រោះស្រូបពេលព្រឹកទេគឺថាចាំទៅដល់ចំការចាំហូបចឹងទៅបងប្អូនហើយតែពីរនេះឯងបងប្អូននិយាយពីបាយវិញឡើងច្រើនដោយសារហូប2ដងបងប្អូនគឺថាពេលព្រឹកហើយនិងថ្ងៃត្រង់យើងដាក់ច្រើនតែសកួរខ្លាច់ខ្វះខ្លាច់អីទៅខ្លាច់ហេវបងប្អូនហើយនេះគឺថាទៅដល់ចំការហ្នឹងគ្រួសារខ្ញុំគឺថាគាត់បាញ់ថ្នាំឲ្យបងប្អូនហើយខ្ញុំនៅគៀនចំការគឺថាមានព្រៃផ្សិតហើយថាទុកចិត្តណាបានបងប្អូនគឺថាស្លៀកតកាយតិចហើយព្រោះអីដល់រដូវផ្សិតហើយបើយើងអត់បានរកយកមកឆាទេគឺថាស្ដាយបងប្អូនដោយសារចង់ហូបអីចឹងទៅបើយើងទិញគេក៏ថ្លៃដែរបងប្អូនអើយបើមាននៅគៀនជាការយើងជាឆ្លៀតកាយបានតិចតួចយកមកឆាបងប្អូនគឺថាសេលលុយទិញគឺថាថ្លៃមែនតើណាបងប្អូនហើយផ្សិតប៉ក់ហ្នឹងគឺថាមួយឆ្នាំដុះតែម្ដងឯងបងប្អូនដុះចន្លោះត្រឹមខែ5ទៅខែ6ខែ7អីចឹងទៅបងប្អូនឲ្យតែភ្លៀងជោគជាំហ្នឹងគឺថាដុះច្រើនបងប្អូនដុះនៅវាលតំបន់ដូចជាមានព្រៃព្រិចហើយមានដើមឈើដូចជាដើមខ្លុងដើមត្បែងអីចឹងទៅបងប្អូនគឺថាដុះឲ្យបងប្អូនផ្សិតហ្នឹងគឺថាវាដុះរើសដីដែរបងប្អូនហើយដូចជាខាងតំបន់ខាងស្រុកវាវែងខ្ញុំគឺថាបងប្អូនខាងគាត់ធ្វើចំការធ្វើអីហ្នឹងគឺថាដល់រដូវផ្សិតគឺថាគាត់ឆ្លៀតបានទៅរកផ្សិតអីបងប្អូនខុសតែខ្ញុំគឺថាអត់បានទៅរកនឹងគេបងប្អូននិយាយថាបានសិតប៉ុណ្ណឹងនិយាយថាពីអពេកបងប្អូនអើយគឺថាបានកាយឃើញបានម្ដាយនិយាយពីបងប្អូនតតអ្នករកផ្សិតដូចគ្នាបានយល់អារម្មណ៍មួយនឹងបងប្អូនទូមួយគ្រាប់ពីរគ្រាប់ក៏ដោយបងប្អូនឲ្យតែឃើញគឺថាសឹងតែហោះឲ្យបងប្អូនព្រោះមិនងាយរកបានទេបងប្អូនគឺថានៅក្នុងព្រៃនឹងគឺថាគៀនចំការនឹងគឺថាគេកាយឡើងសោះដីបងប្អូនមើលតែខ្ញុំទៅបងប្អូនគឺថាបានប៉ុណ្ណឹងនិយាយពីញញឹមហើយយើវិញឡើងប៉ិនគ្រាប់ពោតអស់ហើយបងប្អូនហើយនឹងគឺថាផ្សិតបានហើយបងប្អូននឹងគឺថាបានប៉ុណ្ណឹងហើយផ្សិតនេះគឺថាយកមកឆាជាមួយសាច់គោបងប្អូនគឺថាជាតិមែនតែនហើយក៏យើងយកទៅឆ្នៃស្លម្ហូបអីផ្សេងទៀតក៏បានដែរបងប្អូនតាមតែបងប្អូនចង់ចិត្តចូលចិត្តផ្សារអីចឹងទៅបងប្អូនមើលតែព្រៃអត់ដឹងបងប្អូនអើយគឺថាព្រៃនេះមិនមែនខ្ញុំអ្នកកាយណាបងប្អូនគឺថាគេអ្នកផ្សេងគេកាយទេគ្រាន់តែថាខ្ញុំឃើញចឹងទៅគឺថាសោះដូចមន់កាយពេកបងប្អូនគឺថាថតឲ្យបងប្អូនមើលចាំជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនគឺថាបើបានទៅរកផ្សិតគឺថាបានថតឲ្យបងប្អូនមើលឲ្យក៏បានរៀបរាប់បានច្រើនជាងនេះដែរបងប្អូនអរគុណបងប្អូនច្រើនរាល់វីដេអូទាំងអស់ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នា